គឺគឺជាមុខមហោបលេ31ដែលលោកបារ៉ាក់អូបាម៉ាជាអតីតប្រធានាធិបតីរបស់ប្រទេសអាមេរិកធ្លាប់បានមកសាកក៏ដូចបានញ៉ាំនៅរសជាតិនៃមហោបមួយនេះអញ្ចឹងថ្ងៃនេះផងដែរខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកកាន់ហាងមួយដែលជាមុខមហោបបែបប្រពៃណីដែលមានឈ្មោះថាប៊ុនឆាអញ្ចឹងចង់ដឹងថារសជាតិនៃមហោបដែលលោកបារ៉ាក់អូបាម៉ាគាត់បានហូបហ្នឹងមានរសជាតិបែបណាខ្លះកុំភ្លេចតាមដានតែតែតែញោមមកថ្ងៃនេះគឺមានឈ្មោះថាប៊ុនឆាហងលៀនដឹងអានត្រូវឬក៏ខុសហើយណាអ្នក មានជាលក្ខណៈបែបជាប៊ុនឆាដែលមានជាប្រភេទសិជ្រូកអាំងដែលគេដាក់ទៅក្នុងទឹកសូកក៏ដូចជាមុខមហោផ្សេងផ្សេងទៀតដែលយើងអាចហៅបន្ថែមពីលើនឹងបានអញ្ចឹងនេះគឺជាឈុតដែលញោមបានហៅនៅថ្ងៃហ្នឹងគឺញោមបានបន្ថែមមួយនឹងគ្រឿងហាសម្រន់คลាស់ៗអញ្ចឹងណាហើយនៅកន្លែងបောက်គេហ្នឹងគេមានលក់ជាប្រភេទជា Cambodia Obama ជាឈុតបែបនេះដែលមានមួយនឹងស្រាបៀរបាទបងប្អូនអាចហៅជាប៊ុនឆា special ចំណែកខាងនេះគឺជាប្រភេទសិជ្រូកអាំងដែលគេរុំជាមួយនឹងផ្កំបារាំងហើយខាងនេះវិញគឺជាប្រភេទចៃយ៉ាចៃយ៉ា ក្នុង្នឹងគឺជាប្រភេទចយគ្រឿងសមុទ្រដែរអ្នកខ្ញុំទៅរសជាតិអីរបស់គេតាំងពីស៊ីចក៏ដូចជាប៊ុនឆានេះគឺសម្រាប់ញោមរសជាតិរបស់គេគឺប្លែកប៊ុនឆានេះគឺគេយកសាច់ជ្រូកអាំងយកមកធ្វើចំពោះទឹកសុបគេវិញគឺសំឡេងនឹងទឹកត្រៃអ្នកខ្ញុំរសជាតិរបស់គេហ្នឹងជាប្រភេទទឹកត្រៃដែលយើងដាក់មួយនឹងបាញ់ស្រងបាញ់អីប៉ុន្តែគេយកទៅធ្វើជាទឹកសុបវិញចំណែករសៃខាងនេះវិញញោមអត់ដឹងថាគេហៅរសៃអីគេទេប៉ុន្តែដឹងតែរសៃនឹងឆ្អាឆ្អាតូចតូចវាសំឡេងទៅនឹងនំបចុកដែរវាបន្ថ រុកអាំងនឹងគឺមានជាតិស្រាប់ហើយវាបន្ថែមដាក់ចូលទៅក្នុងមួយនឹងទឹកសុបរបស់គេទៀតរត់ទៅធ្វើឲ្យទឹកជ្រុកនឹងរត់ទៅឆ្ងាញ់យ៉ាងចឹងណាហើយសំខាន់នៅក្នុងទឹកសុបនឹងគេមានជាប្រភេទជ្រូកលហុងនៅខាងក្នុងហ្នឹងហើយនេះគឺជាប្រភេទរសៃនំដែលគេយកទៅដាក់ជាមួយនឹងប៊ុនឆាហ្នឹងទៅនេះគឺជាលើកទី1របស់ខ្ញុំឯងដែលបានមកសាកហាងដែលលោកអតីតប្រធានាធិបតីរបស់ប្រទេសអាមេរិកលោកបារ៉ាអូបាម៉ាក៏បានមកញ៉ាំដែរចឹងណាសម្រាប់តែគេដែលមានបំណងមកកាន់ទីក្រុងហាណូយអីច ការហាងដែលខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាបានសម្រាប់ម្លៃអីវិញបាទដូចជាបុនឆា special គេហ្នឹងអ្នកទាំងអស់គ្នាមួយចានគឺប្រហែលជា2ដុល្លារគឡានេះសិតសឹងតែជារូបភាពដែលលោក Obama គាត់បានមកញ៉ាំហើយគេបានថតរូបគាត់ផ្តិតចោលទៅក្នុងហាងចឹងអីណាអ្នកទាំងអស់គ្នាអាចមើលបានហើយសម្រាប់ឈ្មោះហាងអីវិញគឺនេះគឺជាឈ្មោះហាងរបស់គេហ្នឹងអ្នកទាំងអស់គ្នាពីអ្នកទាំងអស់គ្នាគុំភ្លេចជួយចូលទៅ subscribe channel youtube <coughs> របស់ខ្ញុំម្នាក់មួយផងសម្រាប់ថ្ងៃហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាចង់သိញុំឬក៏ស្ករគ្រាប់បោះដុំអីអ្នកទាំងអស់គ្នាអាចទម្លាក់សំណួរទៅកាន់ហាងឡាម ផងយ៉ាងខ្លះបោះគាត់គឺមានលក់នោមបោះដុំលក់រាយក៏ទទួលការបើកម៉ាដូចគ្នាបាយបាយ